្វីត្បិតតែមជ្ឈមបពាជាតំបន់ដែលសម្បូរទៅដោយចំនួនយុធាច្រើនជាងគេរបស់ពិភពលោកក្តីប៉ុន្តែបច្ចុប្បន្នវិស័យទេសចរនៅទីនោះកំពុងដើរតួនាទីយ៉ាងសំខាន់ក្នុងកំណើនផលិតផលជាតិក្នុងស្រុកសរុប GDP ហើយមិនត្រឹមតែប៉ុណ្ណោះមជ្ឈមបពាក៏ជាអ្នកដូចផ្ដើមគំនិតលេចធ្លោជាងគេក្នុងការជំរុញនិងផ្សព្វផ្សាយអំពីទេសចរប្រកបដោយនិរន្តរភាពផងដែរជាក់ស្ដែងបច្ចុប្បន្នរដ្ឋាភិបាលទាំងឡាយនៅទូទាំងតំបន់និងក្រុមហ៊ុននានាកំពុងរៀបចំមូលដ្ឋានគ្រឹះដើម្បីខ្លាយខ្លួនជាអ្នកអភិវឌ្ឍទេសចរប្រកបដោយនិរន្តរភាពតាមរយៈការផ្សារភ្ជាប់ជាមួយនឹងការគោរពដល់បេតិកភណ្ឌធម្មជាតិនិងវប្បធម៌របស់ពួកគេយ៉ាងខ្ជាប់ខ្ជួនផងដែរការបញ្ចូលគ្នានៃគម្រោងវិស័យឯកជនប្រកបដោយភាពច្នៃប្រឌិតគំនិតផ្ដួចផ្ដើមរបស់រដ្ឋាភិបាលជាយុទ្ធសាស្ត្រនិងការបដិញ្ញាចិត្តកំណត់ទីតាំងតំបន់និថាជាមជ្ឈមណ្ឌលសម្រាប់ការគិតថ្មីៗលើវិស័យទេសចរប្រកបដោយនិរន្តរភាពមជ្ឈមបពាជាតំបន់ពោពេញដោយសក្តានុពលចំពោះទេសចរបំផុតទោះបីយ៉ាងណាក្តីដោយមិនត្រឹមតែមានកំណើនដល់ទៅ 9% នៃ GDP ប៉ុណ្ណោះទេគេបានទាំងព្យាករណ៍ទៀតថាកំណើនទេសចរជាប្រចាំឆ្នាំរហូតដល់ឆ្នាំ2032និងមានដល់ទៅ 7.7% ជារៀងរាល់ឆ្នាំពោលគឺមានលម្អឿនខ្លាំងជាងកំណើនសេដ្ឋកិច្ចប្រចាំឆ្នាំដែលមានត្រឹមតែ 2.5% ប៉ុណ្ណោះទេសចរពិតជាបានផ្ដល់នូវអត្ថប្រយោជន៍ខ្លាំងក្តីប៉ុន្តែវាក៏ផ្ដល់ផលប៉ះពាល់ដល់បរិស្ថានមិនតិចនោះដែរបូករួមទាំងការបំពុលអាកាសដោយសារការធ្វើដំណើររបស់ទេសចរការហូបចុកនិងស្នាក់នៅដោយទេសចរឬជារួមវិស័យនេះបានបង្កើតជាផលផ្ទះកញ្ចក់ដល់ទៅ 8% នៃការបំភាយឧស្ម័នពុលនៅទូទាំងពិភពលោកដូច្នេះហើយទើបបានជារដ្ឋាភិបាលជាច្រើនរបស់ប្រទេសដែលស្ថិតនៅក្នុងតំបន់មជ្ឈមបពាកំពុងនាំគ្នាងាកមកលើកិច្ចការងារអនុវត្តផ្សព្វផ្សាយនិងជំរុញទេសចរប្រកបដោយនិរន្តរភាពជំនួសវិញដោយសង្ឃឹមថានឹងអាចទទួលបានឱកាសក្នុងការប្រកួតលើវិស័យដ៏មានសក្តានុពលនេះមុនគេហើយប្រទេសដែលបានចាប់ផ្ដើមកិច្ចការងារនេះចាប់តាំងពីចំណុចសូន្យមកនោះមានដូចជាប្រទេសបារែនប្រទេសអូម៉ង់ប្រទេសសូដានីជាដើមកិច្ចការងាររួមគ្នារវាងក្រុមអ្នកជំនាញដែលពោពេញដោយបទពិសោធន៍របស់រដ្ឋាភិបាលទាំងនោះបានបង្កើតបានជាយុទ្ធសាស្ត្រមួយចំនួនដើម្បីដោះស្រាយបញ្ហាបង្កផលប៉ះពាល់ដល់បរិស្ថាននិងជំរុញមកវិញនៅការប្រើប្រាស់ធនធានទេសចរឲ្យមានស្ថិរភាពនិងនិរន្តរភាពកាន់តែប្រសើរឡើងទីមួយនោះគឺជាការងារដោះស្រាយបញ្ហាបំពុលនៅក្នុងវិស័យធ្វើដំណើរពោលគឺទៅលើគ្រប់មជ្ឈបាយធ្វើដំណើររបស់ទេសចរខណៈដែលកិច្ចការងារទី2គឺការផ្សព្វផ្សាយនិងជំរុញការយល់ដឹងអំពីនិរន្តរភាពនៅក្នុងវិស័យកិច្ចការងារសំខាន់ទី3គឺជាការងារថែរក្សាធនធានវប្បធម៌នៃកេរដំណែលនៃប្រជាជាតិនីមួយៗនៅក្នុងតំបន់និងកិច្ចការងារចុងក្រោយគឺជាការជួបជុំគ្នារៀបចំផែនការជាប្រចាំឆ្នាំដើម្បីពិនិត្យមើលស្ថានភាពទៅថ្ងៃខាងមុខនិងការបញ្ចូលភាពច្នៃប្រឌិតនៅក្នុងវិស័យទេសចរឲ្យបានទាន់តាមសម័យកាលជាដើម